ำหรับไงพ้องได้เขียมบาดมัลตินี้ดำไปทัวร์การตัวจูดบองโอนองปีการปราประในการไทยรักษามาเส้นสถิบ่าให้หนึ่งกระยนดาวตามสิริตราช่างบ่าจังสำหรับมาโอนได้กระพงแต่ทัวร์การตัวสนะบ่ากับมาคัดไปยุต่อยังทัวร์การจับดำนายนอมแต่มาดองนะบ่าที่มุ้ยสมัตินายนอมตัวเลือไว้ได้เนาะบ่าช่วงบ่าทัวร์การนายนอมจูนปกไม้บองโอนองปีปปอมประเดี๋ยวมาสุดบ่าจะเป็นทงมาสุดเนาะบ่าทงมาสุดบ่าสำหรับทงมาสุดนี้ได้โซบองโอนทัวร์การจะผมเป็นอย่างบานปิ่งบ่าตัวท่ารอไปเราไปได้บองโอนจะปิ้งบองโอนมันไปบ้าในการจะจางดองเราไปปราประบ่าเฮ้ยนามวยที่ไปช่วยบองโอนเอาปราประบานปิ้งมือทั้งไงบ่าเจ้าสำหรับไปแต่ก่อนจะดำร้องก่อนดอกดำร้องในเจนที่ก่อนให้ดำร้องในสเตียอยู่ไปยังก่อนดอกเจนมาเนี่ยดำร้องนี้นะหรือก่อนจะก่อนเพชรแต่จังดำร้องเนาะบัตรสำหรับดำร้องข้างขนมนี้ยังไปยังจะไปมาสุดโจลห้ามดอกเจนบ่าโปรท่าบาเซนกระติไอโจเนาะบ่าเอาคนบ่ายังทุกการนอนมาต่อติดบ่าจังสำหรับประมาณโอนได้ละทุกการทุสนาให้จิมวยในการนายนอมนี่คือบางให้ชุดบองโอนหน่อยดังถาตาไปคลาเตอร์บองโอนอัดบัตรดังปีแรกนะปีเซฟคลักละแต่บางคนตระการทุกการนายนอมมาส่งต่อติดพังได้บ่าชีบรรทติดเขียนบาทส่งนายนอมปีปปอนชรอเปรย์กันสะอาดนะบ่าคือที่ดำร้องเปรย์มาสุดบ่าสำหรับดำร้องเปรย์มาสุดนี้พังได้ยังตระการทัวการพลับโดเรียงรอใบไข่มาดองใบไข่มาดองบ่าอันนั้นยังดำร้องแต่ทัวการพลับโดแต่มาดองบ่ยังบ่เส้นเจ็บใบแค่นั้นยังอัดทัวร์การพลักโดเต้วิอันนี้มีปัญหาบ่วิอันยังพอดเรียกหน้าทาพออายุการปรับเนาะเจ้าระเบียบในการเลี้ยงยังเลี้ยงเราไม่ได้บ่การเลี้ยงนั้นคือเราจะมาประหารดำร้องทำไมดำร้องอ๋อด่าทำไมดำร้องเนาะบ่ยังบางคนดอกดำร้องนี่บางคนนะเมนเคยทานดอกนี่ทำไมได้ขี้บางคนเนาะบ่ต่อไปยังดอกเมาส์การเลี้ยงสมานนั่นคือเวียงยีสโรแมนเทนบ่แต่ยังเลี้ยงนึกบ้านได้จะมวยนึงเปรย์มาสุดเตะห้ามเลี้ยงจะมวยสั่งเพราะอาจจะเฟอร์อ้อยริกนอกกระดาษข้างนอกนี่บ้านไอการเลี้ยงนั่นคือยังตระการบัดนอกไหลรอนข้างนี้ข้างเลยนี่บ้านยังบัดให้ยังกระล็อกเว้ยยังไอดับตาลมวยกระล็อกบ้านหาบักบัดสัญญาบักไอยังกับตีโจข้างนอกรอนนึงเวลาช่วยสเตะบ้านให้สำหรับการเลี้ยงสมานนั้นให้ได้บางยังเติร์ทัวการเลี้ยงสมานบางยังเลี้ยงทัวการเลี้ยงสมานเต้นไปได้เมียกับตีจอบชราหรือมวยก็พอดการปราประเรียกนะท่าพออยู่การปราประบ้านเชิงเวไอเวอร์อ้อยหนึ่งงี้สักลองเสิร์ฟคนจุกบ้านปวดดมร้อนนั่งเวออดเมนทลายเตะดมลายซอมโรมเตะบ้านแต่บ่ยังอดบางปลาโดยังปลาตั้งคอยขาเชิงเวไอเวอร์อ้อยหนึ่งงี้สักลองเสิร์ฟบ้านไทยลองเสิร์ฟนั่งเวมีดมลายทลายเชิงดมร้องเปล่งมาสุดบ้านถ้าจอในการเลี้ยงพอได้ก็ยังเมื่อคืนตะลือตึกหรือก็กับตีขนมนึงแต่มันน้องหรือก็ยังไม่ได้หรือก็ยังกับน็อตที่ตึกประมาณตึกประมาณสัปดาห์เลี้ยงมาดองบ้านยังอาจปราการเลี้ยงสมอาดนั้นรอไปยังทัวร์การให้หรือก็มนไปยังปราประบ้านยังอาจเมื่อต่อเลยยังอาจเมื่อเคยโปรแกรมนั้นวิมีนปอซอบ้านให้ยังอาจเมื่อตึกกระโดดเชียร์กับตีบ้านยังไงสรุปบ้านchào hái mà chẳng ở sông bản to tiết và từ lời cả thái toàn bản to tiết mà chẳng ở sân bay Phan Ôn đại là thua ca tu sná cứ complex bài chừng 10 ca xe phong đá làm bài ở video này đại dương thua ca cầm bông lai trên Kubota ZT và từ đó Phan Ôn đại chi mà cha bà khương chặt cả sẽ cam chiประเภท Kubota ZT หนึ่งประเภทมาสิ้นมาสุดไม่ดีphong đại bà sông ở lúc sân bay bản to tiết phong đại bà chi bản top ở khi bà sông này nó bằng piประปอนchọt chó bà cái hạtสบอกแอร์หรือไม่ก็แอร์bà thấyแอร์นี่คือchiประเภทแอร์ตามเพลงbàเราจะมาทัวร์การดอกจูนดำมาดองบ้านนี่ยังทัวร์การสำอางนี่คือนับไปได้ประมาณโอนกดบ้าแต่เลยตีได้แต่กดปลาค่อยคลั่งหรือก็ยังไม่ได้เนาะได้เลยกดทัวร์การสำอางที่รอดง่ายหรือก็ยังทัวร์การสำอางมาเติร์ดหรือก็เปียเติร์ดมาดองบ่าบงสมบัติบ่ารายการสำอางนั่นคือยังมนเปได้ยังปลาก้าหรือก็เปยังปลาหอยบ่าโดยมีได้หอยคลั่งจังยังทัวร์การทัวร์การเลี้ยงสำอางแต่มาดองบ่าเส้นชียังบ้านเลี้ยงสำอางเต้ทัวร์มาเส้นบอลเยอะนั่งอาชับนั่งงี้สักกับวัดปิสตองบ่าโปรธาบาเซนจะมีได้กับตีข้างนอกนึงจานบ่าเราไปได้ชอลเบิร์ดเจนพีแอร์นึงม้าไปอาโจนกับตีโดยเฉพาะไปอาช่วยมาเซนมอเยอะนึงปราบทำบานอยู่อังไวบ่าจังเงี้ยทัวร์การปราบปีปราบเบี้ยเลี้ยงแต่เรามายังทัวร์การดอกเจนบ่ามันเลี้ยงแต่ขนมนึงบ้านนี่นะบ่าอัดบ้านได้บ่ยังดอกเจนยังแต่การดอกเจนจะมาดองไอการดอกยังงี้สโลแมนเทนยังใบจำโยไอก็บ่ายังก็ให้วีดบ่ากดตรงตรีนะกดตรงตรีบ่าเราจะมาทัวร์การดอกจูนปกไม้บางคนทำดองบ่าคือบ้านนี่คือมีรูปเรื่องใบนี่บ่าไอ้โครงการเลี้ยงสมาร์ทของได้นมบงสำหรับกระสูข้างเลยนี่ยังทัวร์การเลี้ยงสมาร์ทแต่จะมวยตึกสบู่เตะ
បាទហើយហាមលាងជាមួយនឹងសាំងឬក៏ប្រេងម្សុទ្ធព្រោះវាអាចធ្វើឲ្យសឹកឬក៏រិចបាទធ្វើឲ្យរិចមៀតហើយនៅពេលរិចមៀតទៅយើងពិបាកនឹងដាក់ចូលពេលខ្លះវារិចធំទៅក៏យើងដាក់អត់ចូលខាងពីលើត្រង់នេះផងដែរបាទបាទអញ្ចឹងជាមួយនឹងសំបុកអែននេះបងប្អូនធ្វើការលាងសម្អាតដូចគ្នាប៉ុន្តែលាងបានតែជាមួយនឹងម្សុទ្ធទេប្រេងម្សុទ្ធទេនោះអត់បានលាងនឹងសាំងលាងអីនឹងបានទេណោះបាទហើយលាងនឹងសាំងវាប៉ះពាល់តែមិនដែរបើសាំងធម្មតាពុកម៉ែបងប្អូនតែគាត់ប្រើគឺសាំងគឺលាងឆាប់ស្អាតមែនទែនអញ្ចឹងគាត់មូលហេតុបានអត់ឲ្យលាងនឹងសាំងណោះព្រោះបើយើងលាងនឹងសាំងឬក៏ជាមួយទឹកអាហ្នឹងវាអាចធ្វើឲ្យច្រេះខាងក្នុងបាទពុកតែម្ដងណោះបាទខូចតែម្ដងណោះបាទឥឡូវលាងហើយបាទឥឡូវបន្ទាប់ពីយើងលាងសម្អាតរួចហើយខាងក្នុងនេះគឺមានការចាក់ប្រេងដូចគ្នាបាទយើងត្រូវចាក់ប្រេងហ្នឹងគឺប្រេងចាក់តម្រូវចាក់តែប្រេងម៉ាស៊ីនទេបាទហើយការចាក់ហ្នឹងគឺយើងចាក់យើងអាចមើលកលៈខាងក្នុងហ្នឹងក៏បានឬមួយក៏យើងអាចមើលកលៈខាងក្រៅនេះក៏បានដូចគ្នាបាទការចាក់ត្រាំប្រេងវាណោះបាទចាក់ត្រាំប្រេងដើម្បីឲ្យអែរបស់យើងច្រោះខ្យល់បានល្អបាទបើមិនមានកម្ទេចកម្ទីឆ្នាំងអែត្រាំប្រេងបាទហើយយើងចាក់ហ្នឹងហាមចាក់បើយើងបងប្អូនអាចសម្គាល់ទៅលើនេះបានដែរនេះកន្លែងរិញពីពណ៌ខ្មៅនេះបាទយើងចាក់ពីក្រោមមកត្រឹមរិញណោះយើងចាក់ឲ្យនៅក្រោមរិញហ្នឹងបាទឬក៏បងប្អូនពុកម៉ែបងប្អូនអាចមើលខាងជាហៀងនេះក៏បានដូចគ្នាបាទហើយឥឡូវនេះខ្ញុំបាទសូមដាក់បញ្ចូលវិញបាទបន្ទាប់ពីយើងលាងសម្អាតរួចហើយយើងត្រូវការចាក់បន្ទាប់ពីយើងចាក់ប្រេងខាងក្នុងហើយណាបាទយើងត្រូវការចាក់ប្រេងមួយគម្របឬក៏ពីរគម្របទៀតពីលើសំណាញ់ហ្នឹងបាទរយពីលើហ្នឹងព្រោះដើម្បីឲ្យវាសើមល្អបាទបន្ទាប់មកទៀតកស៊ូពីលើហ្នឹងហាមយើងដាក់បច្រាស់បើសិនដាក់បច្រាស់យើងអាចធ្វើឲ្យម៉ាស៊ីនរបស់យើងអត់ឆេះយើងល្វីអត់ឆេះទេបាទដូច្នេះហើយសូមបងប្អូនដាក់ឲ្យត្រឹមត្រូវបានត្រឹមត្រូវបាទចឹងនៅពេលដែលពុកម៉ែបងប្អូនដាក់ហ្នឹងគឺត្រូវមើលណាបាទលើបែបនេះគឺល្វីអត់ឆេះទេបងប្អូនណាទីច្រឡំដាក់បច្រាស់ឡើងលើពុកម៉ែបងប្អូនណាគឺចឹងការសម្អាតនេះផងដែរគឺផលដែលយើងធ្វើការសម្អាតនេះគឺដើម្បីឲ្យក្រវ៉ាត់បេស្តុងរបស់ម៉ាស៊ីនរបស់ម៉ែបងប្អូនគឺប្រើប្រាស់បានយូរផងដែរកាត់បន្ថយនៃការសឹករីរិលកាលណាបងប្អូនអត់បានសម្អាតអត់បានលាងទៅលើជាមួយនឹងប្រភេទឆ្នាំងអែនេះទេគឺអ្វីដែលប៉ះពាល់នោះគឺប៉ះពាល់ទៅលើបាទផ្នែកបាទក្រវ៉ាត់ផ្នែកបេស្តុងផ្សេងៗនឹងធ្វើការឆាប់ជាមួយនឹងការសឹករីរិលផងដែរបាទអញ្ចឹងសម្រាប់បងប្អូនដែលប្រើប្រាស់ភាគច្រើនគឺតែងតែគិតថាមិនបាច់ចាំលាងទេបាទណាពេលខ្លះទៅក៏បាទ2 3ថ្ងៃឬក៏មួយអាទិត្យឬក៏ពេលអាទិត្យអត់ទាន់បានលាងម្ដងទេបាទអញ្ចឹងសម្រាប់បងប្អូនដែលប្រើប្រាស់គឺត្រូវការចាំបាច់ធ្វើការសម្អាតផ្នែកឆ្នាំងអែនេះគឺជាការចាំបាច់តែម្ដងបាទដើម្បីឲ្យជាមួយនឹងការច្រោះខ្យល់សុទ្ធចូលទៅក្នុងបន្ទប់បាទបញ្ឆេះផងដែរបាទអញ្ចឹងគឺយើងធ្វើការសម្អាតជាមួយនឹងការប្រើប្រាស់ទៅលើការសម្អាតឆ្នាំងអែនេះផងដែរបាទអញ្ចឹងលោកសម្បត្តិមានអីបន្តទៀតទេបាទបន្ទាប់ពីការខ្ញុំបានណែនាំពីការលាងសម្អាតឆ្នាំងអែនេះហើយឥឡូវសូមបងប្អូនធ្វើការពិនិត្យមើលត្រង់ប្រព័ន្ធបញ្ចុះកម្ដៅបាទបងប្អូនយូរនោះគាត់អាចហៅថាធុងទឹកបានគាត់ស្គាល់ហើយបាទហើយសម្រាប់ធុងទឹកហ្នឹងគឺមានតួនាទីបញ្ចុះកម្ដៅបាទព្រោះមានទឹកខាងក្នុងហ្នឹងសម្រាប់ចូលទៅក្នុងប្រឡោះសេមីបាទវាអាចធ្វើឲ្យម៉ាស៊ីនរបស់យើងហ្នឹងកាត់បន្ថយកម្ដៅបណ្ដៅបានបាទហើយការចាក់ទឹកវិញហើយការផ្លាស់ប្ដូរទឹកវិញគឺនៅពេលដែលបងប្អូនផ្លាស់ប្ដូរប្រេងម៉ាស៊ីនយើងអាចប្ដូរតាណាគ្នាបានបាទហើយសម្រាប់ធុងទឹកនេះនៅពេលដែលយើងផ្លាស់ប្ដូរទឹកចេញហាមប្ដូរពេលក្តៅបាទព្រោះវាអាចធ្វើឲ្យបាទអាចធ្វើឲ្យបងប្អូនហ្នឹងគ្រោះថ្នាក់បានពេលក្តៅវាមានឥឡូវខ្ញុំមកធ្វើការប្រោះចេញតែម្ដងបាទអញ្ចឹងសម្រាប់ការបដូរទឹកនេះផងដែរគឺបងប្អូនត្រូវការធ្វើការបដូរបាទតាមស្តង់ដាររបស់ក្រុមហ៊ុនកំណត់ផងដែរបាទត្រង់គម្របធុងទឹកនេះបើសិនជាបងប្អូននៅពេលដែលប្រើប្រាស់ក្តៅខុសធម្មតាក្តៅខ្លាំងបាទបងប្អូនអាចមើលទៅលើគម្របធុងទឹកបើសិនជារសើរនឹងងាប់ឬមួយក៏រិញកស៊ូនេះវារីកធំអាហ្នឹងវាអាចធ្វើឲ្យម៉ាស៊ីនរបស់យើងនេះឆ្លាស់ស្រក់ទឹកអញ្ចឹងបានន័យថាគម្របនេះខូចណាបាទគម្របខូចហ្នឹងយើងត្រូវការធ្វើការផ្លាស់ប្ដូរចេញតែម្ដងចុះសម្បត្តិនៅពេលដែលគាត់ធ្វើការបដូរទឹកយើងត្រូវមានថ្នាំឬក៏យើងអាចតែចាក់ទឹកបន្លាយឬក៏ទឹកដែលក្រៅពីទឹកស្អាតបានទេពេលដែលគាត់ដូរណាឬក៏ចាក់ទឹកអីដែរសម្រាប់ការចាក់ទឹកចូលជាមួយនឹងធុងទឹកនេះផងដែរបាទយើងចាក់ជាមួយទឹកស្អាតបាទដូរចាក់បានទេណាបាទទឹកយើងចាក់អត់បានទេព្រោះអាចធ្វើឲ្យមានកំណកបាទកំណកចឹងនៅពេលដែលយើងចាក់មានថ្នាំអីជំនួយកុំឲ្យច្រេះទេនៅលើធុងទឹកនេះផងដែរណា
យើងមានថ្នាំមួយកញ្ចប់ទៀតមែនទេដែលជាថ្នាំរបស់ក្រុមហ៊ុន Kubota យើងណាបាទយើងទៅចាក់តាមហ្នឹងណាបាទបងប្អូនអាចចាក់ថ្នាំចូលមុនក៏បានបាទបើយើងចាក់ថ្នាំមុនវាអាចងាយស្រួលបាទហើយបន្ទាប់មកយើងចាក់ទឹកបំពេញឲ្យពេញតែម្ដងបាទអរគុណបាទបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលជាអតិថិជនបាទឬក៏ពុកម៉ែបងប្អូនដែលកំពុងតែធ្វើការទស្សនាវីដេអូនេះផ្ទាល់តែម្ដងក៏សូមធ្វើការ share ផងដែរបាទបន្តទៀតទៅដល់ពុកម៉ែបងប្អូនដទៃទៀតនឹងគាត់បានទស្សនានៅវីដេអូនេះបន្តទៀតផងដែរបាទសូមបន្តទៀតផងដែរលោកសម្បត្តិបាទយើងមានអីទៀតណាមានចំណុចមួយទៀតបាទចំណុចមួយទៀតបើសិនជាម៉ាស៊ីនរបស់យើងក្តៅខុសពីធម្មតាបងប្អូនអាចពិនិត្យទៅលើខ្សែពានផ្លិតទឹកនេះផងដែរបាទហើយខ្សែពានផ្លិតទឹកនេះបងប្អូនអាចរុញកន្លែងនេះគឺបឡុងលេខ14បងប្អូនអាចរុញមើលបើសិនជាខ្សែពានហ្នឹងវានៅផុតបឡុងយើងអាចរុញចេះហើយវានៅផុតបឡុងមានន័យថាខ្សែពានរបស់យើងធូរហើយអញ្ចឹងយើងត្រូវការធ្វើការសេរីបាទសេរីឲ្យត្រឹមត្រូវតាមស្តង់ដារបាទបងប្អូនបធូបឡុងលេខ14នេះហើយបងប្អូនអាចរឹតកតុយត្រីសេរីហើយបងប្អូនរុញនឹងដៃផ្ទាល់បាទរួចបងប្អូនធ្វើការរឹតបន្តឹងវិញបាទបើសិនបាទហ្នឹងហើយបើសិនជាឧទាហរណ៍ថាខ្សែពីរនឹងធូរអានឹងវាអាចធ្វើឲ្យឡើងដល់ដូចគ្នាបាទអរគុណបាទយើងមានចំណុចអីទៀតទេសម្បត្តិបាទត្រង់ចំណុចបន្ទាប់ហ្នឹងខ្ញុំបាទសូមណែនាំពីការផ្លាស់ប្ដូរប្រេងម៉ាស៊ីនយើងនៅប្រេងម៉ាស៊ីនមួយទៀតបងប្រេងម៉ាស៊ីនបាទសម្រាប់ប្រេងម៉ាស៊ីននេះផងដែរគឺកន្លែងប្រហោហ្នឹងគឺនៅត្រង់នេះប្រឡងលេខ17បាទហើយការបដូរប្រេងម៉ាស៊ីនហ្នឹងគឺយើងត្រូវបដូរនៅពេលដែលយើងធ្វើហើយឬក៏បើសិនជាម៉ាស៊ីនរបស់យើងអត់ក្តៅទេយើងអាចបច្ឆេះចោល5នាទីបាទព្រមនៅពេលដែលម៉ាស៊ីនក្តៅហ្នឹងប្រេងរបស់យើងខាងក្នុងហ្នឹងរាវបាទវាអាចហូរអស់ជាមួយនឹងកម្ទេចកម្ទីដែកផ្សេងបាទហើយចុះចំនួននៃការចាក់ប្រេងវិញសម្បត្តិយើងចាក់ប្រមាណលីត្រដែរពេលដែលយើងដូរម្ដងចាក់ពេលយើងដូរណាបាទសម្រាប់ប្រេងម៉ាស៊ីនហ្នឹងយើងចាក់ចំណុះហ្នឹង2.5 លីត្រ2.5 លីត្របាទហើយប្រេងដែលសេសសល់ពីដែលយើងចាក់ហ្នឹងយើងអាចចាក់ជាមួយអែនេះបានបាទចុះពេលដែលយើងដូរនៅពេលក្តៅឬក៏ពេលត្រជាក់ពេលដូរហ្នឹងយើងត្រូវបដូរនៅពេលក្តៅបាទអរគុណបាទយើងអាចត្រួតពិនិត្យយ៉ាងម៉េចដែរពេលដែលយើងបដូរហើយយើងត្រូវការត្រួតពិនិត្យតើប្រេងយើងគ្រប់មិនគ្រប់ឬក៏មុននឹងចេញធ្វើការណាបាទបងប្អូនអាចពិនិត្យទៅលើបាទមានម៉ាក់គេមើលសម្រាប់មើលបាទសម្រាប់ម៉ាក់គេនេះដែរគឺនៅពេលដែលបងប្អូនចាក់ប្រេងហើយបងប្អូនអាចពិនិត្យមើលបងប្អូនជូតឲ្យស្អាតហើយចាក់ញុកចូលវិញហើយបងប្អូនអាចពិនិត្យមើលថាប្រេងរបស់បងប្អូនហ្នឹងគ្រប់ឬក៏លើសបាទហើយក្នុងគំនុះនេះដែរបើសិនជាសម្រាប់គំនុះខាងក្រោមហ្នឹងហើយនឹងខាងលើហ្នឹងបើសិនជាប្រេងបងប្អូននៅខាងក្រោមហ្នឹងមានថាប្រេងបងប្អូនខ្វះអញ្ចឹងតម្រូវឲ្យបងប្អូនចាក់ប្រេងធ្វើម៉េចឲ្យនៅក្នុងចន្លោះខាងលើនេះបាទឬក៏ប្រេងហ្នឹងត្រឹមហ្នឹងបើសិនជានៅក្រោមចន្លោះគំនុះខាងក្រោមហ្នឹងប្រេងរបស់បងប្អូនហ្នឹងម៉ាស៊ីនរបស់បងប្អូនហ្នឹងអាចធ្វើការគាំងបាទគាំងឬក៏កូប៉េបាទហើយនៅពេលដែលបងប្អូនចាក់ប្រេងលើសវិញលើសហ្នឹងអាចនឹងម៉ាស៊ីនរបស់បងប្អូនហ្នឹងលះក្តៅហើយមានផ្សែងសបាទយើងនឹងមានការណែនាំបន្តទៀតណាអញ្ចឹងផ្នែកម៉ាស៊ីនអស់ឬនៅបាទសម្បត្តិអស់ណាឬក៏មានអីទៀតបាទដូចជាអស់ហើយអស់ហើយបាទអញ្ចឹងបន្ទាប់ពីពុកម៉ែបងប្អូនបានទស្សនាអំពីការបង្ហាញទៅលើផ្នែកម៉ាស៊ីនរួចហើយលោកសម្បត្តិនឹងធ្វើការបង្ហាញទៅលើបាទជាមួយនឹងខូចយន្តតាមត្រាឆាងបាទជាប្រភេទខូចយន្តតាមតើយើងធ្វើការថែទាំយ៉ាងម៉េចជាមួយនឹងប្រភេទខូចយន្តនេះផងដែរបាទឥឡូវនេះខ្ញុំបាទណែនាំអំពីប្រអប់លេខម្ដងការបដូរប្រេងប្រអប់លេខបាទដំបូងយើងបើកគម្របនេះបាទបាទលើនេះកង់បាទកង់ទៅបាទហើយត្រង់កន្លែងនេះគឺជាឆ្នុកចាក់ប្រេងប៉ុងប្រេងប្រអប់លេខបាទដូច្នេះហើយការផ្លាស់ប្ដូរហ្នឹងគឺយើងប្រើដំបូងហ្នឹងអស់មួយសុទ្ធ30លីត្រឬក៏មួយកានបាទយើងបដូរជាមួយនឹងបាទដំណើរគ្នាប្រេងម៉ាស៊ីនដូចគ្នាអញ្ចឹងការដូរលើកទី1ដូរដូចគ្នាណាចុះការដូរលើកទី2វិញយើងដូររយៈពេលឬក៏ប្រើមួយសុទ្ធអស់ប្រហែលលីត្រដែរបាទមួយសុទ្ធដំបូង30លីត្របន្ទាប់គឺមួយសុទ្ធហ្នឹង60លីត្របូកបាទតគ្នាបាទឬក៏ពុកម៉ែបងប្អូនគាត់អាចជាគិតឆ្នាំដោយសារគាត់ពេលខ្លះគាត់អត់សូវបានប្រើណាបាទអត់សូវបានប្រើពុកម៉ែបងប្អូនអាចពេញមួយឆ្នាំឬក៏មួយឆ្នាំឬទីទួចដែលបងប្អូនពីច្រើនគឺគាត់ដឹកអីវ៉ាន់ឬក៏ដឹកទិន្នផលទីទួចគឺអាចមួយឆ្នាំជាងអាចបដូរបានផងដែរប៉ុន្តែបើពុកម៉ែបងប្អូនប្រើញឹកគឺត្រូវការអស់60លីត្រមួយសុទ្ធឬក៏អាចថា70លីត្រហ្នឹងអាចបដូរតែម្ដងណាបាទចុះការបដូរប្រហែលលីត្រដែរសម្បត្តិពេលយើងចាក់ម្ដងចូលណាយើងដូរប្រហែលលីត្រដែរសម្រាប់ប្រេងនេះគឺមានចំណុះ5លីត្រកន្លះ5លីត្រកន្លះ5លីត្រកន្លះពេលដែលដូរណាបាទហើយបងប្អូនអាចមើលទៅលើកន្លែងយើងបាទកន្លែងយើងបង្ហូរប្រេងក
lại bộ lông ổ cứ nơi tròn chừng nàyបងប្អូនបាទគឺមានបឡុងលេខ17បាទនៅពេលដែលបងប្អូនបង្ហូរបើសិនជាប្រេងចេញតិចអញ្ចឹងបងប្អូនអាចបើកកម្របបាទគឺនៅត្រង់ចំណុចនេះកម្របខាងលើហ្នឹងគឺដើម្បីឲ្យខ្យល់បុកប្រេងខាងក្នុងចេញហើយការបដូរហ្នឹងគឺបដូរនៅពេលដែលបងប្អូនប្រើការហើយបាទបើសិនជាម៉ាស៊ីនបងប្អូនប្រអប់លេខហ្នឹងទៅជាធម្មតាបងប្អូនអាចឆេះចោលសម្រាប់អានឹងសម្រាប់ម៉ាស៊ីនណាបើសិនអានេះសម្រាប់ប្រអប់លេខហ្នឹងគឺត្រូវការបដូរហ្នឹងរយៈពេលនៅពេលដែលម៉ាស៊ីនឬក៏ប្រអប់លេខនេះធ្វើការហើយបាទអញ្ចឹងនៅពេលក្តៅគឺប្រេងហ្នឹងហូរដូចគ្នាបាទហូរលឿនដូចគ្នាបាទតាយើងមានអីបន្តទៀតបាទទៅលើដៃណាបាទតទៅខ្ញុំបាទសូមណែនាំអំពីអំយ៉ាផងដែរបាទអំយ៉ាហ្នឹងគឺការសេរីហ្នឹងបងប្អូនតាមស្តង់ដារគឺនៅត្រង់កន្លែងនេះបងប្អូនអាចទាញធម្មតាបាទទាញធម្មតាមកគឺវាមានអក្សរអនបាទយើងទាញមិនបើឲ្យត្រូវកន្លែងហ្នឹងបើយើងរឹតសេរីបាទតែបើសិនយើងទាញមកឲ្យនៅក្រោយអញ្ចឹងមានន័យថាការអំយ៉ារបស់បងប្អូនហ្នឹងអត់ត្រូវទេបាទជាបាទឬក៏បើសិនជាយើងទាញមកវានៅឆ្ងាយអញ្ចឹងពេលខ្លះអំយ៉ាបងប្អូនអត់ដាច់ទេយើងអាចបញ្ចូលលេខទៅក្រាក់អញ្ចឹងបាទអញ្ចឹងនេះគឺជាសវត្ថភាពមួយដែលយើងធ្វើការប្រើប្រាស់ទៅលើដៃកោយន្តដែលធ្វើការបញ្ជាទាំងឈប់ទាំងដាក់លេខទាំងដូរលេខអញ្ចឹងណាបាទអញ្ចឹងកាលណាបងប្អូនអត់បានសេរីទៅតាមស្តង់ដារទេអាចទី1គឺពិបាកដាក់លេខទី2នៅពេលដែលបងប្អូនមានបញ្ហាឈប់ឬក៏អីនោះគឺយើងអាចមានបញ្ហាចាប់ប្រាំងអត់ស៊ីផ្សេងៗណាបាទអញ្ចឹងយើងត្រូវការធ្វើការសេរីទៅតាមស្តង់ដារនេះផងដែរបាទមានអីទៀតបាទអំយ៉ានេះគឺមានខ្សែមានខ្សែបាទពីព្រោះយើងប្រើខ្សែមិនជាប្រើប្រេងទេគឺយើងប្រើខ្សែដូច្នេះខ្សែហ្នឹងគឺត្រូវការបាញ់ប្រេងចូលដូចគ្នាប៉ុន្តែបាញ់ចូលតែប្រេងដែលស្អាតហាមបាញ់ប្រេងដែលផុតកំណត់លក្ខណៈតែប្រេងដែលយើងប្រេងចាស់បាទប្រេងចាស់ពេលខ្លះគាត់បដូរពីម៉ាស៊ីនមកគាត់យកមកចាក់ចឹងបាទហើយឥឡូវហ្នឹងគឺនៅកន្លែងហ្នឹងយើងអាចយើងមានប្រហោងមួយសម្រាប់ចាក់ប្រេងចូលបាញ់ប្រេងចូលពេលយើងចាក់ហើយយើងអាចទាញទៅវិញទៅមកហ្នឹងដើម្បីឲ្យប្រេងហ្នឹងចូលបានសពបាទចុះការចាក់នេះផងដែរយើងចាក់ប្រហែលថ្ងៃម្ដងឬក៏មួយខែឬក៏យ៉ាងម៉េចដែរឬក៏យើងអាចថាយើងតឹងឬក៏យើងចាក់តែម្ដងយើងអត់មានកំណត់ទេណាអត់រឿងតឹងឬក៏ពិបាកមូលឬក៏ពិបាកចាប់ប្រាំងយើងបាក់ទាញយើងចាក់តែម្ដងនោះបាទយើងដល់ពេលដែលយើងពិបាកឧទាហរណ៍ពិបាកទៅទាញតឹងពេលខ្លះតឹងខ្លាំងអីចឹងពេលយើងពិបាកធ្វើការណាអញ្ចឹងយើងត្រូវការធ្វើការចាក់ប្រេងបញ្ចូលក្នុងហ្នឹងបាទអរគុណបាទសូមបន្តទៀតសម្រាប់បន្តទៀតខ្ញុំបានណែនាំអំពីកញ្ចាប់សងខាងបាទចាប់បត់ឆ្វេងបត់ស្ដាំបាទសម្រាប់កញ្ចាប់នេះគឺមានកន្លែងបាញ់ដូចគ្នាបាញ់ប្រេងចូលដូចគ្នាបាទហើយការសេរីនេះគឺសេរីសើគឺប៉ុណ្នេះគឺជាស្តង់ដារបាទបើសិនជាចាប់មកជាខ្លាំងវាពិបាកនឹងចាប់បត់ពេលខ្លះបត់អត់បត់ទេបើយើងពេលខ្លះចាប់មកតឹងខ្លាំងមែនទែនពេលខ្លះខូចខ្សែឬក៏នៅពេលដែលយើងប្រើការអត់បានបាញ់ប្រេងចូលបាទអញ្ចឹងអាចធ្វើឲ្យខាងក្នុងហ្នឹងខ្សែខាងក្នុងហ្នឹងវាមានតិចច្រេះបាទមានអីទេឬក៏អស់ហើយទៅលើផ្នែកគោយន្តបាទសម្រាប់គោយន្តហ្នឹងគឺអស់ប៉ុណ្ណឹងបាទឥឡូវសូម